ត្រូវចេះរស់ជាមួយនឹងជីវិតបច្ចុប្បន្នជីវិតគឺជាបរមត្ថធម៌ប្រព្រឹត្តទៅតាមហេតុតាមបច្ច័យជីវិតនៅក្នុងអតីតកាលអាស្រ័យបច្ច័យជាអតីតកាលជីវិតនៅក្នុងអនាគតកាលក៏មានហេតុដែលឡែកផ្សេងសម្រាប់ជីវិតនេះឯងហើយចំណែកជីវិតនៅក្នុងបច្ចុប្បន្នក៏ត្រូវមានហេតុដែលឡែកសម្រាប់ជីវិតបច្ចុប្បន្ននេះដែរដូច្នេះជីវិតត្រូវបានផ្លាស់ប្ដូរទៅតាមហេតុបច្ច័យនៃជីវិតនោះមនុស្សយើងគ្រប់គ្នាដែលរស់នៅគឺជាការប្រព្រឹត្តទៅនៃជីវិតដែលផ្លាស់ប្ដូរបន្តគ្នាពុំចេះដាច់នេះឯងព្រះសម្មាសម្ពុទ្ធទ្រង់បានត្រាស់សម្ដែងអំពីជីវិតនៅក្នុងពពុទ្ធធម៌ទាំងឡាយដូចជានៅក្នុងអភិធម្មសង្កនីជាដើមជីវិតជាកុសលក៏មានជីវិតជាអកុសលក៏មានជីវិតជាអព្យាកតៈក៏មានជីវិតជាធម៌កើតដោយហេតុបច្ច័យជីវិតប្រកបដោយសុខវេទនាក៏មានប្រកបដោយទុក្ខវេទនាក៏មានប្រកបដោយអទុក្ខសុខវេទនាក៏មានជីវិតជាវិបាកក៏មានជីវិតនាំឲ្យមានវិបាកក៏មានជីវិតជាអតីតមិនមែនជាបច្ចុប្បន្នមិនមែនជាជីវិតអនាគតជីវិតនៅក្នុងអនាគតមិនមែនជាជីវិតបច្ចុប្បន្នមិនមែនជាជីវិតអតីតឯចំណែកជីវិតបច្ចុប្បន្នមិនមែនជាជីវិតអតីតមិនមែនជាជីវិតអនាគតឡើយអត្តភាពមនុស្សយើងម្នាក់នៅក្នុងមួយជាតិមួយកំណើតគឺមានជីវិតយ៉ាងនេះឯងដែលជាជីវិតសន្តតិតំណដូច្នេះជីវិតមនុស្សសត្វជាទូខ្លួនពុំមានទេតែជីវិតគឺជារូបធម៌និងជានាមធម៌ដែលសម្រេចបានយ៉ាងត្រឹមត្រូវពិតប្រាកដតាមហេតុបច្ច័យដែលបានញ៉ាំងឲ្យជីវិតកើតឡើងជីវិតកើតឡើងមានតួនាទីជាអ្នកតាមអនុបាលសានៅសហជាតិធម៌ឲ្យតាំងនៅក្នុងឲ្យស្ថិតនៅក្នុងថិតិខណៈតាំងនៅរួចហើយក៏បានបែកធ្លាយទៅវិញស្លាប់ទៅវិញព្រមគ្នាដោយសហជាតិធម៌នៅក្នុងភគខណៈបែកធ្លាយជីវិតត្រូវបានបញ្ចប់ត្រឹមតែប៉ុណ្ណេះឯងជីវិត50ឆ្នាំឬ60ឆ្នាំឬ100ឆ្នាំពុំមានឡើយប៉ុន្តែដែលយើងតែងតែនិយាយគ្នាថារស់បានប៉ុណ្ណេះឆ្នាំប៉ុណ្ណោះឆ្នាំគឺរាប់ដោយជីវិតសន្តតិនៅក្នុងមួយជាតិកំណើតនៅក្នុងមួយអត្តភាពមួយផ្លែតនៃជីវិតមានជាតិផ្សេងគ្នាតាមបច្ច័យនៃជីវិតជួនជាមានជីវិតជាតិជាអកុសលជាតិជាកុសលជួនជាជីវិតមានជាតិជាអកុសលជួនកាលជីវិតជាវិបាកជាតិពេលខ្លះជាកិរិយាជាតិការអប់រំសតិវិបស្សនាគឺជាការវឹកហាត់ចំណេះវិជ្ជាឲ្យចេះដឹងនៅក្នុងរឿងជីវិតជាប្រក្រតីពុំមែនជាការវឹកហាត់នៅក្នុងចំណេះវិជ្ជាដទៃឡើយហេតុបច្ច័យនៃជីវិតពុំមែនជាបុគ្គលណាដែលថាអ្នកដទៃឬខ្លួនយើងឡើយតាមពិតហេតុបច្ច័យនៃជីវិតបច្ចុប្បន្នគឺអវិជ្ជាតណ្ហាឧបាទានកម្មភពនៅក្នុងអតីតជាតិឯចំណែកអាហារផស្សៈចេតនាវិញ្ញាណជាបច្ច័យនៅក្នុងបច្ចុប្បន្នខណៈនៃជីវិតដូច្នេះការចម្រើនសតិប្បដ្ឋានវិបស្សនាគឺមិនមែនជាការគិតសាងជីវិតខ្លួនឯងឲ្យយ៉ាងនេះឲ្យយ៉ាងនោះទេត្រូវតែផ្ដើមសង្កេតពិនិត្យចំពោះជីវិតបច្ចុប្បន្នខណៈឲ្យយើងឃើញដោយបញ្ញាទៅតាមសេចក្តីពិតនៃជីវិតរួចហើយបញ្ញាអាចមានកម្លាំងប្រគល់ទុកជីវិតនៅក្នុងបច្ចុប្បន្នឲ្យនៅលើហេតុបច្ច័យដែលមិនប្រកាន់ថាខ្លួនយើងអ្នករស់នៅឡើយជីវិតកើតឡើងជាទីតាំងនៃជរាមរណៈមានបញ្ញាមានកម្លាំងដោយសតិប្បដ្ឋានបដិបត្តិឃើញជីវិតរលត់ឃើញជីវិតបែកធ្លាយពុំមែនជាខ្លួនអ្នកស្លាប់បញ្ញាជាក់ច្បាស់យ៉ាងនេះឯងដែលបាននាំសត្វឲ្យបានដល់ទីឋានដែលមិនស្លាប់ពោលគឺព្រះនិព្វាន
ការចម្រើនសតិប្បដ្ឋានគឺការវឹកហាត់ស្មារតីរលឹកដឹងទាន់រឿយៗចំពោះសភាវធម៌ដែលពងប្រកបជាប្រក្រតីក្នុងជីវិតប្រចាំថ្ងៃតាមទ្វារទាំង6ជីវិតជួនកាលជាកុសលវិបាកត្រូវបានលៀបត្រូវបានយុះបានការសរសើរលើកដំកើងសតិប្បដ្ឋានបដិបត្តិកំចាត់សេចក្តីស្រវឹងការវង្វេងជ្រុលជ្រូកនៅក្នុងលៀបភៈយុះសរសើរលើកដំកើងព្រោះជាក់ច្បាស់ដោយបញ្ញាឃើញថាកុសលវិបាកទាំងអស់សុទ្ធតែជាធម៌សុទ្ធតាក់តែងដោយបច្ច័យដោយកុសលកម្មផ្សេងត្រូវបានជាចំណីនៃពេលវេលាដែលកន្លងមកទៅជួនកាលជីវិតអកុសលវិបាកព្រមមានរោគជាធិអត់លៀមអត់យុះគ្មានការរាប់អានទទួលអនិច្ចដ្ឋានអារម្មណ៍គឺអារម្មណ៍មិនល្អមិនជាទីប្រាថ្នារបស់សត្វគ្រប់ប្រការសតិប្បដ្ឋានបដិបត្តិមិននាំឲ្យប្រកាន់ទៅក្នុងអកុសលវិបាកនោះព្រោះបានឃើញពិតដោយបញ្ញាគឺការឃើញថាជីវិតជារបស់ហេតុពិតប្រកបតាមហេតុពិតប្រកបតាមហេតុជាសច្ចៈកែប្រែមិនបានហើយក៏ជាទីតាំងនៃការចម្រើនប្រាជ្ញាស្មារតីរលាស់ចោលនៅជីវិតនេះប្រគល់ឲ្យតាមហេតុជាអ្នកតាក់តែងដោយមិនប្រគៀកប្រកាន់អ្វីតិចតួចនៅក្នុងជីវិតបច្ចុប្បន្ននេះឃើញថាធម៌ពិតមានសន្តានចិត្តស្ងប់ត្រជាក់ធ្វើដំណើរតាមមគ្គដ៏ប្រសើរនៅក្នុងបដិបត្តិដ៏បរិសុទ្ធទៅកាន់ទីបំផុតគឺព្រះនិព្វានការចេះរស់នៅជាមួយជីវិតបច្ចុប្បន្នពោលគឺមានបញ្ញាឃើញថាជីវិតទៅតាមហេតុដោយមិនប្រកាន់ថាជីវិតជារបស់ខ្លួនឡើយ